ខ្ញុំបាទបានឲ្យធូបឲ្យទៀនដំបងសម្រងប្រកបប្រកាសនឹងប្តឹងទៅដល់សកទេវរាជដែលជាស្ដេចទេវតាម្ចាស់ទឹកម្ចាស់ដីនាងហ៊ីងបធនីអ្នកតាមម្ចាស់ស្រុកដែលលោកបានថថែរក្សានៅក្នុងភូមិស្ដុកទាំងមូលនេះព្រមទាំងម្ចាស់ទឹកម្ចាស់ដីនាងហ៊ីងបធនីដែលលោកបានថថែរក្សានៅជ្រុះជ្រងចលងភ្នំដងអូគិរីបុព្វតានិងពពួកទេវតាដែលលោកបានថថែរក្សានៅទិសទាំង8មានទិសពោអាគ្នេយ៍ទសិននិរដីបច្ចឹមពីយប់អដនិងឥសានដើម្បីនឹងចុះមកប្រោះព្រំប្រសិទ្ធពលជ័យគ្រប់ប្រានបរិបូរបានសុខសួស្តីប្រពៃថ្ងៃនេះថ្ងៃជាពលាល្អថ្ងៃនេះថ្ងៃជាពលាបានជួបជុំសន្តានអស់លោកជាដូនជាតាញាតិការបស់កូនប្រុសញាតិការបស់កូនស្រីដែលលោកបានបាក់បែកចែកឋានទៅកាន់បរមលោកខាងមុខឲ្យលោកដឹងឲ្យលោកឮឲ្យលោកទទួលស្គាល់ថាថ្ងៃនេះមេដាបៃតាទាំងសងតឡងទាំងគូលោកបានរៀបចំនៅកិច្ចពិធីមង្គលអាពាហ៍ពិពាហ៍ដល់ប្អូនប្រុសរេតភិរតព្រមទាំងប្អូនស្រីអេងស្រីនីដែលត្រូវជាកូនរបស់លោកសយសារ៉េតកូនរបស់អ្នកបងមិត្តផល្លាកូនរបស់លោកពូអេងសុភាពកូនរបស់អ្នកមីងសក់យងនៅក្នុងភូមិស្ដុកឃុំភ្នំបាតស្រុកពញាលឺខេត្តកណ្ដាលថ្ងៃនេះដែរជាថ្ងៃកំណត់នោះដូច្នេះហើយអស់លោកជាដូនជាតាម៉ាក់ប៉ាម៉ាកុងព្រមទាំងពពួកទេវតាដែលលោកបានថែរក្សានៅក្នុងភូមិស្ដុកទាំងមូលនេះជួយប្រោសព្រំប្រសិទ្ធិពរជ័យសិរីសុខាមហាប្រសើរដល់អ៊ីស្រាអែលបតីទាំង4សម័យខ្លួនទាំងពីរបានសុខបានចម្រើនតរៀងទៅអងបាទបើចឹងមុននឹងខ្ញុំបាទនិយាយកិច្ចតម្រង់ការជាមួយនឹងលោកមេបាខ្ញុំបាទក៏សូមលើកបរិមដៃ10គោរពបដិបត្តិដល់អលោកមេបាកណ្ដាលធ្នាក់ដៃនិងចុងធ្នាក់ដៃកណ្ដាលធ្នាក់ដៃបើចឹងក្រែងលោកខ្ញុំបាទនិយាយទៅហើយនោះវាលើសលួសខ្វះខាតបត់បាតអក្សរៈជញ្ជាក់ភាសាត្រង់ណាមិនគួរគប្បីឬក៏មិនសមរម្យនៅកាយវិការសម្ដីណាមួយក៏សូមឲ្យលោកមេបាមេត្តាខន្តីនិងអភ័យទោសដល់អ្នកមហាខ្ញុំបាទផងសូមទានជ្រាបបើចឹងអ្នកមហាខ្ញុំបាទសូមការអនុញ្ញាតអំពីលោកមេបាសូមផ្លូវលោកមេបាដើរសូមចន្ទាឡើងសូមផ្ទះសំណាក់ដាក់អង្គុយសូមល្វែងជ្រៀងឈ្នាងតាក់ល្វែងច័ន្ទល្វែងជ័យសិរីភោជនៈរបស់លោកមេបាអង្គុយតើលោកមេបាយល់ព្រមនឹងអនុញ្ញាតមកដល់អ្នកបុកអ្នកការនៅផ្លូវចឹងបាទដែរឬយ៉ាងណាសូមទានជ្រាបនិងមានជាប្រសាសន៍ទានសាធុសាធុសាធុអរប្រគុណខ្លាំងណាស់លោកមហាមានពិចារបោះបាយទនំទលាយឲ្យខ្ញុំជាមេបានេះមិនចេះថាអីទេនេះបាទដូចចិត្តទលាយដោយតែខាងលោកមហាដែរទេបាទអញ្ចឹងខ្ញុំជាមេបាសូមការអនុញ្ញាតឲ្យលោកសូមត្រូវដើរចន្ទាឡើងសូមចេះសំណាក់ដាក់អង្គុយមកលើគេអឋានរបស់ខ្ញុំហើយបាទអញ្ចឹងសូមលោកមហាធ្វើទៅតាមការគួរទៅចោះទៀតបើចឹងអ្នកមហាខ្ញុំបាទសូមពាក់នៅអាវផាយរំសាយនៅមាត់ថងតម្រង់នៅទៀនតង្គូអុចដាក់លើថងរងសិតតែពេញពីតម្កល់លើពៀនមានលើកជូនលោកមេបាពិសាហើយបើលោកមេបាពិសារួចស្រេចកាលណាហើយអ្នកមហាខ្ញុំបាទនឹងស្នើសុំនិយាយជើងការជាមួយនឹងលោកមេបាជាបន្តទៅទៀតសូមទានជ្រាបសាធុបាទមិនអីទេធ្វើទៅតាមការគួរទៅចោះពីណាសូមអញ្ជើញឥឡូវជាគ្រាក្រោយនេះទៀតអ្នកបុកអ្នកការនៅផ្លូវចៅមហាខ្ញុំបាទបាននាំមកនៅផ្លែឈើទាំងឡាយទាំងពួង36មុខដែលអ្នកមហាខ្ញុំបាទនាំមកពីភូមិសំបុកស្រុកសម្បូរនគររាជក្រឹសមានជ័យមកដល់នៅភូមិស្ដុកភូមិភ្នំបាតស្រុកពញាលឺខេត្តកណ្ដាលហើយអ្នកមហាខ្ញុំបាទបាននាំមកនៅរបបភោភាទាំងឡាយទាំងពួងនេះដើម្បីនឹងចូលចែកចៅស្រីដណ្ដឹងកូនស្រីរបស់លោកបេបាម្នាក់ឈ្មោះប្អូនស្រីអេងស្រីនេះដែលត្រូវជាកូនរបស់លោកអេងសុភាពនិងអ្នកស្រីសក់យងនៅភូមិស្ដុកភូមិភ្នំបាតស្រុកពញាលឺខេត្តកណ្ដាលហើយអ្នកមហាខ្ញុំបាទបានស្ដីដណ្ដឹងទៅឲ្យបណ្ឌិតរ៉េតភិរតដែលត្រូវជាកូនរបស់លោកសយសារ៉េតព្រមទាំងអ្នកស្រីមិត្តផល្លានៅភូមិធម្មត្រៃភូមិផ្សារដែកស្រុកពញាលឺខេត្តកណ្ដាលតើលោកមេបាយល់ព្រមនឹងអនុញ្ញាតមកដល់អ្នកមហាខ្ញុំបាទដែរឬមួយយ៉ាងណាសូមទានជ្រាបនិងមានជាប្រសាសន៍ទានឥឡូវនេះមានការនិយាយអាចអាវផាយណាគឺមហាហើយឥឡូវនេះមានផ្លែឈើ36មុខដែលលោកយកទៅក្នុងច័ន្ទក្នុងឱកាសនេះសូមឲ្យលោកចាលោក មហានិវត្តន៍ចឹងហើយសម្បាតហ្នឹងមិនបាននិវត្តន៍ផ្លែឈើអស់ទេសូមមហារកទៅបើនិវត្តន៍ខ្ញុំបានស្ដាប់ផងនេះណា បាទ គឺថាលោកពេជ្រពិលរមិលមើលមើលទៅលោកមិនទាន់សម្រេចចិត្តហ៊ានអាកាត់នៅផ្លែឈើទាំងឡាយទាំងពួងនេះថាគ្រប់ឬមិនគ្រប់ បាទ បើចឹងលោកមហាអ្នកលោកមេបាលោកបានសួរមកដល់អ្នកមហាខ្ញុំបានទៀតថាលោកចង់ដឹងលោកចង់ឃើញលោកចង់ឮនៅផ្លែឈើ36មុខនេះតើគ្រប់ឬមិនគ្រប់ បើចឹងមានតែខ្ញុំបាទពឹងពររកដល់អ្នកសុខអ្នកចម្រើនដើម្បីនឹងកូនដំផ្លុំផ្ទះរៀបរាប់នៅផ្លែឈើ36មុខជូនលោកមេបាពេជ្រពិលរមិលមើលនឹងជាសម្ដាប់ហើយធ្វើពិសោធនកម្មជូនលោកមេបាដូចតទៅ ហើយអេមានចេកអូនណាយអាណាំវ៉ាអូនណាយអូមានចេញ៉ាយអំបងមានចេញពងមន់អូនណាយដាក់លើឲ្យជើងពៀនណែហើយចំណែកអូនណាយអាផ្លែទ្របអូនណាយអូតំណាងឲ្យកូនប្រុសស្រីបានសុំសួស្ដីអូនណាយរកស៊ីអមានបានណែអូនណា ចាបង រស់ដល់ហ่ะឥឡូវនេះយើងទាំងពីរអ្នកសុកចម្រើនបាទរៀបរាប់ផ្លែឈើទាំង36មុខឃើញតែចាប់សពគ្រប់ទៅហើយមិនអញ្ចឹងណាណា ចា អញ្ចឹងយើងក៏មកអង្គយូរយើងយកផ្លែឈើទាំង36មុខជូនដល់លោកបាទតែម្ដងជ័យអង ជ័យ សួរ សួរ សុកអង សុក យកផ្លែឈើទាំង36មុខឲ្យគាត់ដល់លោកឲ្យបាទពិតជាមានសេរីសួស្តីមែនអត់ មែន អត់មែនបានអីបន្ត មាត់ ឲ្យប្រកាស ហូ ប្រពន្ធនាងតតែញ៉ារ៉ែធ្វើជាសម្រែងជូនលោកមេបាឲ្យបាយជ័យសំអាសាធុកាហេហេបាទសូមទៀមជ្រាបជម្រាបដល់អស់លោកមេបាលោកមេបាបានប្រើខ្ញុំបាទទាំងពីរអ្នកសុខចម្រើនដើម្បីឲ្យរៀបរាប់ផ្លែឈើទាំង36មុខជូនដល់លោកមេបាឥឡូវនេះខ្ញុំបាទទាំងពីរអ្នកសុខចម្រើនបានរៀបរាប់ផ្លែឈើទាំង36មុខឃើញតែចប់សពគ្រប់ទៅហើយបាទអញ្ចឹងសូមលោកមេបាពេជ្រពើប្រមាលមើលថាតើផ្លែឈើទាំងអស់នេះគ្រប់ចំនួន36មុខហើយឬនៅទៀតគ្រប់នៅឪ បាយ ហើយអូនណាលោកមេបាយើងលើកជូនគាត់ប៉ុណ្ណឹងហើយគាត់មិនជឿយើងទៀតគាត់ថាងផ្លែឈើអ្នកសង្ស័យយកមានកំពង់ចាមព្រៃក្តាមទលេបាត់ឯណាទេទៅតែមិនមែនទេលោកមេបាផ្លែឈើនេះបានមកពីភូមិសម្បុកសុកសបោពីនគររាជក្រឹសទេវតាប្រទានទើបបានមានថ្ងៃនេះតែម្ដងណាទេណាបាទអញ្ចឹងសូមលោកមេបាបាទធ្វើវិសោធនកម្មទៀតយកផ្លែណាផ្អែមឲ្យគាត់តិចនេះ ខ្ញុំឲ្យជី ផ្អែមខាងនោះ ឃើញថាផ្លែឈើទាំងឡាយទាំងពួង36មុខដែលអ្នកសុកអ្នកចម្រើនលោកបានកត់ដំផ្លុំផ្ទះរៀបរាប់ជូនលោកមេបាឃើញថាមានចេកចម្បងនួនណាំវ៉ាមហាថ្លៃមហាត្រកាលស្នាប់មុខនួនថ្លឹងនួនមាសនួនដំរីចេកពងមាន់មគុតលមុតលម៉ើសេដាក្រូចថ្លុងក្រូចស្មាទុរៀនម៉ាក់ប្រេងម៉ាក់ប្រាងមានប៉មសេរីគាល់ប្រណបត្តិដល់អលោកមេបាចំនួន36មុខហើយ36មុខនោះលោកបេបាលោកក៏បានពេជ្រពិលរមិលមើលទៅថាគ្រប់ចំនួន36មុខហើយលោកធ្វើពិសោធនកម្មទៅទៀតថាផ្លែឈើដែលលោកអ្នកមហានាំមកពីភូមិសម្បុកស្រុកសម្បូរនគររាជក្រឹសមានជ័យនោះផ្អែមទៀតផ្អែមហើយត្រជាក់ទៀតផងណាទេណាបាទបើចឹងឃើញថាអ្នកសុកអ្នកចម្រើនលោកបំណាច់មកកោតដំផ្លុំផ្ទះបំណាច់ណាហត់នឿយខ្ញុំបាទនឹងទុកនៅហៅថាផ្លែឈើ36មុខនេះជូនទៅអ្នកសុកអ្នកចម្រើនជាមួយនឹងសម្បកឬក៏ហៅថាសម្លឹកនៅផ្លែឈើបាទអញ្ជើញចាប់លើកឡើង ហើយអេ ចង្គង់ខ្ញុំលុតហាត់ខ្ញុំប្រណម្យប្រគុណណា ក្រាបថ្វាយបង្គំអស់លោកអមេបា រស់ទៅចង់កាប់មុខ។ ហើយអេហើយអេ ខ្ញុំសូមជូនពរឲ្យជូនជ័យអោណាលោកអើយ លោកបានសុខសួស្តីពីថ្ងៃនេះអតទៅហើយ។ សាធុសាធុ ខ្ញុំបាទក៏សូមគោរពជូនពរជូនជ័យសរីមង្គលបសុខទៅដល់សំណាក់មេដាបៃតាទាំង4 ព្រមទាំងស្មីខ្លួនទាំងពីរ ក៏សូមឲ្យអស់លោកជួបប្រទះតែនឹងសេចក្តីសុខ សេចក្តីចម្រើន ដល់ទទួលទីមានបានកើតកាលវេលគុំតិចតជុំសុខដុមរមនា ចាប់តាំងពីថ្ងៃនេះតរៀងទៅ។